And I got crew, na ge, and I got crew. Ba? Ba? Selfie. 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 Ta. បាទ smartphone មិនប្រើណាបិទវាទុកទៅអ្នកអត់មានញាសាអង្គុយគិតសិនណាហើយកូពីលេសតិចមានឯសារពុទ្ធអានបាននេះជាសាខាភីមួយដែរបើសិនមានអ្នក absent ថាមកអត់មានទេណាតោះបានបាននេះនៅអាសាមិននេះសតតមករឿងប្រេសិនឯងខ្ញុំថតទាំងអស់ហើយផុសឡើងមួយមួយរហូតអ្នកកោពីពេលសារទឹកដូចជាអឺបានអសាញ់មិនមួយតែទោះជាអត់មកអ